មកពីជ័យបាប់ទីណាមកពីគ្រូសាហ្នឹងហើយនឹង David Nielsen David Nielsen ហ្នឹងក៏ទៅមកដែរទេឥឡូវនិយាយពីរឿងដំបូងឆ្នាំ8ផ្លាយហ្នឹងខ្ញុំមកលេងម្ដងមកកាលហ្នឹង Pastor Mark ធ្វើ Pastor នៅហ្នឹងទៅអាមេរិកសល់4 5នាក់ហ្នឹងខ្មែរមកគួសារពីគួសារអីហ្នឹងគេចង់20នាក់អីប៉ុណ្ណឹងដល់ក្រោយទៅយើងមិននិយាយចាំឲ្យចាំទេប៉ុន្តែពេលដែល Christian Church បែកបាក់គ្នាហ្នឹងទៅការគូសគុណស្លាប់ទៅគូងាច់សម្បនទទួលយកទៅហើយក្រោយក៏មានបញ្ហាវិបត្តិ crisis ស្ថាប៉ុណ្ណឹងចាស់របស់គ្រូកាត់សមរហ្នឹងយើងមិនហ៊ានថាគេចំក៏ឈប់ធ្វើ pastor នៅ Christian Church ទៅវាក្នុងឆ្នាំ790អីហ្នឹងបាទប្រហែល98 89 89អីហ្នឹងពី85មកគ្រូសគុណស្លាប់85ហើយពេលហ្នឹងក៏គាត់នៅជួយ Friend Churchហើយបាត់ប្រាក់ខែនៅ Christian Church នឹង$2,400អ្វីវិញឆ្ងាយតតែចាំយកអស់សេចក្តីអស់ហ្នឹងតែវាស្នាព្រះនិយាយប្រាប់កាលនៅ Christian Church ហ្នឹងឆ្នាំ84 85ហ្នឹងអាមេរិកគេជួយមួយខែ1,500ហើយខ្មែរតង្វាយខ្មែរបាន1,000ហើយបើឲ្យប្រាក់ខែគ្រូងាច់សមរហ្នឹង2,400ច្រើនណា2,400ឆ្នាំ8ជាង85តែបតែគាត់ក៏អ៊ីជីញៀដែរគេឈប់ធ្វើការអ៊ីជីញៀគេសឹកចិត្តមកធ្វើ pastor តែមានរឿងមានរាវអីចឹងទៅចង់ថាចាំទៅមិនទាន់ដូចគាត់ធ្វើការជួយ friend church ផងប្រាក់ខែនៅ Christian church ជាងផង2,400នឹងផងហើយខាង friend church នេះអត់ដឹងព្រោះគេអត់ប្រាប់ខ្ញុំក៏មិនបានទីមទីរោគមើលអា cancel check ដែរឬសុទ្ធតែ500ខាង franchise គេឲ្យ500ដូច្នេះទៅ pastor ម្នាក់បំរើជួយពីកន្លែងអូខេតទៅមកទៀតមិនទាន់អស់សក្តីមិនទាន់ចាំពេលនោះខ្ញុំពេលនោះ Christian Church របស់បែកទៀតទៅមកខាង Grace Church ខាងអីលោកគ្រូតាំងវិហូងអីអានឹងវាវែងឆ្ងាយតទៅទៀតទៅដល់អាសរិនជាមួយអង្គទីអីខ្ញុំធ្វើការឲ្យសមាគមអង្គទីអីហ្នឹងនឹងមិនតន់និយាយដល់ហ្នឹងឯងយើង franchise សិនចាំបែកអូហូចស្ទឹងទៅគូសមនក៏មកធ្វើ pastor នៅ Christian Church ហ្នឹងទៅក៏អាចបានទៅរៀនសាលាកាពីខាង franchise អីទេក៏អាចបានរៀនសាលាកាពីចប់អីទេលោកគ្រូងាច់សមនក៏បាន ET engineering technology casted long bit ហើយក៏រៀនខាង family counseling បរិយាអត់បានចប់ទេ you master degree បរិយាអត់បានចប់ទេហើយមកជួយអាមេរិកនឹង franchise នឹងមកនឹងក៏ចេញបាត់ដែរបាន David Nielsen មកអលកូសមនគាត់យកខ្មែរមកតាមគាត់នឹងគ្រូសាអំសតគ្រូសាអីពុច័ន្ទអីផ្សេងទៅពុច័ន្ទគាត់នៅនឹងមុនហើយវាមានប្រហែល20 30នាក់ខ្មែរនៅនឹងទៅហើយធំផុតគ្រូសាអំសតហ្នឹងហើយច្រើនជាងគេគ្រូសាពុបោគ្រូសាមីងវងសរេតគ្រូសាមីងវងសរេតនេះគឺផតផ្លែរបស់លោកគ្រូញ៉ែមសគុណដែលគាត់ទៅផ្សាយមិនល្អតាមផ្ទះទៅបានមកសបុកនឹងមកក្រុមគ្រូសាលោកនឹងដល់ពេលមួយវាចៃដន្យខ្ញុំទៅលេងខាងឆឹកខ្ញុំអត់ទៅទេកណ្ដងខ្ញុំក៏អត់ទៅជួយខាងណាដែរកណ្ដងទៅនឹងតិចទៅនោះតិចបាត់មានលោកគាត់ឆែកខ្លួនឯងទេនៅជាប់រៀនជួយថតធីវីរៀនខាងធីវីអេគឺ Grace Church តាំងវិហូរនឹងចាំនិយាយរឿងនឹងវែងឆ្ងាយ Christian Church នឹងចាំបន្ថែមទៀត
ើយប្រពន្ធខ្ញុំម៉ែខ្មែរខ្ញុំទៅទៅបែកពីនឹងបែកពីរេសិតជួយមកទៅទៅខ្ញុំអត់បានទៅទេខ្ញុំក៏នៅជាប់រៀនខំប្រឹងរៀនហើយជួយថតធីវីឲ្យគេអីទៅគេឲ្យមកខែ200ដុល្លារអញ្ចឹងទៅក៏ចាក់សាំងទៅរៀនកិច្ចការជួយខ្ញុំអត់បានជួយប្រមាណទេខ្ញុំនឹងជួយមួយណាទៅជួយ Christ បានជួយរួចហើយ Christ Church បានជួយរួចហើយ Christian Church នៅ French Church ណាសរៀននឹងស្លាប់ជួយហើយពេលចេញពី7 Day Adventist មកនៅឡងបិទមានក្រុមចំនួន20នាក់ហ្នឹងពី82 83មកតែខ្ញុំចេញពី7 Day Adventist ហ្នឹងមិនមែនរឿងគុលាធិមិនរឿងអីទេរឿងចង់បងប្រពន្ធរាយការខាងជ័យសវណ្ណទេគេយកលុយច្រើនចង់ការនៅលោកម៉ាលីនដាណោះគេយកច្រើនហើយលោកក៏នៅនេះគេ4-500 ដុល្លារណា counseling AA ណាច្រើនទៀតហើយក៏តាក់ទងគ្រូងាត់សមនទៅគ្រូតាំងវិហូងទៅក៏ចាំងក៏ជួយរៀបចំនៅជ័យគ្រីស្ទានជ័យនឹងទៅអត់អស់លុយគ្រូសមនជួយរៀបចំក្នុងជ័យការនៅជ័យទៅគ្រូតាំងវិហូងរៀបចំនៅផ្ទះភ្ជាប់ពាក្យភ្ជាប់អីផ្ទះទៅបានជួយខ្ញុំឥឡូវចូលមកដល់ French Church ហ្នឹងខ្ញុំទៅលេងថ្ងៃនោះដូចជា92ឆ្នាំ92ខ្ញុំដាច់ខ្សែរយៈក្រុមជំនុំផ្សេងផ្សេងខ្ញុំអត់ជួយក៏នោះខ្ញុំនៅជាប់រៀនដល់ទៅបច្ច័យដន់អង្គុយខាងក្រោយកៅអីខាងក្រោយហ្នឹងបច្ច័យដន់យើងទៅលេងធម្មតាយើងអត់ដឹងរឿងអីផ្ទៃក្នុងអីគេយើងមិនចាស់ទុំអីអីផងក៏នោះអត់មានអីផងក៏ស្រាប់តែពូច័ន្ទគាត់ឡើងអានសេចក្តីថ្លែងការណ៍ពូច័ន្ទជាចាស់ទុំហើយប្រពន្ធគូសមរនោះដូចជាជាប់សាច់ញាតិជាមួយនឹងគូសិនច័ន្ទសិនច័ន្ទនឹងដែរពូនក៏ស្លាប់ហើយសិនច័ន្ទខាងជួបយូរតែខាងបាបទេសហើយចាំថ្ងៃក្រោយយើងរឹកបាបទេសយកអភិសូលយក David Bowie អីម៉ៅសម្បត្តិអីពួកបាបទី fundamentalist តែពូច័ន្ទគាត់ឡើងអានសេចក្តីថ្លែងការណ៍ទៅគេដេញលោកគ្រូងាត់សមរចាញ់ដោយរឿងកំផិតគេដេញគ្រូងាត់សមរចាញ់ពី Christian Church ហ្នឹងគណៈកម្មការចាស់ទុំហាអាមេរិកកាំងហើយខាងលើ district ហ្នឹង year limited ហ្នឹងគេសម្រាប់ដេញហើយទៅប្រហែលជាគ្រូសមរហ្នឹងក៏តាក់ទងជាមួយមុខមនីម្ដងឈ្មោះមុខម្ដងមោះសុកម្ដងមួយណាឈ្មោះសុកមនីមុខមនីមកម៉ាងយកឆើចសៅធិនបាបទីគេនៅ Cherry Signal Hill ខ្ញុំនិយាយអស់ហើយគឺសុកធឹងដឿងគ្រូឆំពឹងដឿងមានថេតអីទៅសួរទៅដុកទ័រហាបហើយដុកទ័រហាំប្លឺមិនដឹងឡងបិច Associationបងប្អូនគ្នាទៅចាញ់ association ចាញ់មុខមនីហ្នឹងគេបានឈ្នះអា pastor lab មួយហ្នឹងវាឲ្យទៅអា Montgomery AG Montgomery ទៅវា pastor អីវាធ្វើការខាង US custom ជាចេះចាស់ទុំជើញទៅវាលាលុតអស់ទៅវាសល់ពីបីអ្នកហើយខ្មែរមនីហ្នឹងជួលនៅខាងមុខទេវាឆ្កែទៀតខាងហ្នឹងជួលនៅ assembly of god ហ្នឹងគាត់ទៅម៉ាងយកឆើចសើធ្វើបាបទីហ្នឹងទៅខាង association គេចាញ់ឡើងតុលាការចាញ់តែឆ្នាំ91 92ហ្នឹងគេចាស់ទុំគេថ្លែងការគេដេញគ្រូងាត់សម្បត្តិចេញពីក្រុមជំនុំហ្នឹងទៅហើយបើជាគេមានតាក់តងហើយគូសមរបើតាក់តងមួយសុកមនីមកមនីហ្នឹងឲ្យមកទទួលតទៅទៀតសាងតទៅទៀតហើយក៏បានមកមនីហ្មងមកធ្វើ pastor នៅ French Church ហ្នឹងទៅខ្ញុំអត់បានទៅទេខ្ញុំមួយឆ្នាំក្រោយពីរឆ្នាំអីទៅបានខ្ញុំទៅជាប់ក្រោយមកហើយដល់ខ្ញុំមកមនីហ្នឹងគេ Pentecostal គេ charismatic ស្លាប់ជួបម្ដង
ដែរកាលនឹងគេជាមួយ Christopher Lapile មួយវិស្នាឯគេនាំទៅលេងឆើច LA Christopher Lapile សប្ដងៃនឹងឆើចនឹង Christian ឆើចនៅ LA នឹង Echo Park មកមនីហ្នឹងគេដាក់ទៅសុំកន្លែងដបូបានទៅលេងវិស្នាគេនាំទៅលេងរួចទៅ Christopher Lapile នឹងគេបានទទួលកន្លែងនឹងទៅអានោះវាឆ្ងាយតទៀតរឿង Christian Church អីវាឆ្ងាយតទៀតមកមនីហ្នឹងគេមកពី Washington State គេរៀនបាន Engineering ខាង Electricity Engineer ខាងភ្លើងអគ្គិសនីហើយគេរៀននៅ Fuller បាន MA Mythology ហើយគេ Pentecostal គេនិយាយភាសាដតីឯណាលាប់ដល់លាប់ឯណាពោះជំងឺឯណាគក់ឲ្យចេញក្អួតឯណាឲ្យអរិយចេញអស់ពីក្អួតឯណាហើយខ្ញុំធ្លាប់និយាយម្ដងដែរថ្ងៃមុនហ្នឹងកានុង92អីហ្នឹងខ្ញុំទៅលេងផ្ទះម៉ែក្មេកខ្ញុំមកកូនខ្ញុំទៅទូចទូច3 4 5ឆ្នាំអីហ្នឹងទៅលេងផ្ទះម៉ែក្មេកខ្ញុំហ្នឹងទៅវាវាក់អឺក្រុមមនីក្រុមស្ត្រីគេហ្នឹងគេរៀនគេអធិដ្ឋានគេអានកាពីអីមិនដឹងទេកម្មវិធីភ្លេចបាទហើយយើងចូលទៅហើយយើងចាញ់វាបង្កើតអង្គុយលេងស្ទុះទៅខ្ញុំទៅលេងម៉ែក្មេកខ្ញុំទេបើបច្ច័យដល់ប៉ះក្រុមស្ត្រីហ្នឹងគេមកដែរមនីហ្នឹងគេមកដែរគ្រូមនីអី